ុរសម្នាក់បានបើកម៉ូតូបុកជាមួយនឹងកង់ពីក្រោយបណ្ដាលឲ្យបុរសដែលជាអ្នកបើកម៉ូតូស្គប់ពីនឹងបានដួលអូសខ្ទាតចូលក្រោមកង់រថយន្តព្រោះមួយគ្រឿងហើយត្រូវបានស្លាប់បាត់បង់ជីវិតនៅចំណុចទីតាំងកន្លែងកើតហេតុហើយរថយន្តបានរត់ចេញពីទីតាំងកន្លែងកើតហេតុបាត់ហើយតើបងមកឃើញខ្ញុំពងអាចាក់សោចឹងគាត់លឺផាំងទេតែមើលតាមកាមេរ៉ាទៅឃើញម៉ូតូនឹងនៅពីក្រោយកង់កាលណាដល់ពេលកង់គាត់ពងអាចជិះទៅក៏ប៉ះគ្នាឬមួយក៏តាក់ដៃចកលគ្នាក៏គាត់ដួលទៅឡានវាធ្លាក់ក៏លុកមកពីទានាលាក់ក៏លុកមករៀងវាមកនៅខាងនឹងដែរក៏ចូលក្រុមកង់កិនចំទានាឡានកិនអ្នកណាដែរអូនពេញកិនហ្នឹងកិនគាត់ហ្នឹងកិនផ្លាតគាត់អ្នកបើកម៉ូតូហ្នឹងបាទបងកិនផ្លាតហ្មងអូនបាទហើយបើកម៉ូតូមកក្នុងល្បឿនយ៉ាងម៉េចដែរតែទៅបុកកង់ពីក្រោយហ្នឹងអើទៅរៀងលឿនដែរបងលឿនតែណាថាគាត់លឿនហើយគាត់ចង់វាកង់ហ្នឹងតែដល់ពេលហើយឡានគាត់ធ្លាក់ក៏លុកមករៀងវាមកហ្នឹងដល់ពេលហើយក៏ប៉ះដៃប៉ះគ្នាជាមួយកង់ទៅឌូគាត់ចូលក្រុមកង់តែផ្លាតចាញ់អត់កិននេះលក្ខណៈកិនយ៉ាងផ្លាតចាញ់ហើយខ្ញុំតាមឡើងដល់ណាណីតែតាមមកជាប់ខ្ញុំតាមឡានហ្នឹងឡានប្រភេទអីដែរអូនព្រោះបងព្រោះប្រហែលជា05មកតាចាំដាក់លេខឯងពណ៌សតាមដល់ណាមិញដែរបងអត់សពអង្គតែមិញបងដល់ពេលតាមដល់អង្គតែមិញវាភ្លៀងខ្លាំងពេកយ៉ាងខ្ញុំជិះតោដេញអត់តាន់ប្រហែលជាគាត់នៅផឹកនៅអាខាងជើងអង្គតែមិញអាផ្លូវទៅជើងនេះកន្លែងផ្សារនេះហ៎ពួកឯងម៉ោង9ហ្នឹងខ្ញុំតេទៅគាត់ខ្ញុំតេថាគាត់អត់មកយកខ្ញុំឯងខ្ញុំចាញ់ធ្វើការម៉ោង9កន្លះគាត់ថាមកឥឡូវហើយតែទូសាប់ខ្ញុំក៏អស់លុយខ្ញុំទៅបញ្ចោលមិញតែមករោហ្នឹងម៉ូតូគាត់បើកបោពីជើងទៅត្បូងហើយដីឡែកពាក់ព័ន្ធនឹងខាងភៀកគីម៉ូតូក៏គាត់បើកបោពីជើងទៅត្បូងដែរស្របទៅគ្នាប៉ុន្តែក៏ពេលមកដល់ចំណុចកើតហេតុហ្នឹងគឺខាងភៀកគីម៉ូតូគាត់បើកបុករុញកង់ពីក្រោយហើយក៏ខ្ទាតផ្លាតចូលឡានពេលដែលឡានគាត់បើកបោពីត្បូងទៅជើងបដាលឲ្យឡានកិនហើយក៏បើករត់ទៅចេញពីកន្លែងកើតហេតុឥឡូវយើងកំពុងធ្វើការសាកសួរហើយនឹងឆែកកាមេរ៉ាសវត្ថិភាពបន្តទៀតបាទចឹងមានន័យថាជនរងគ្រោះហ្នឹងគាត់បុកកង់ពីក្រោយរួចក៏ទៅបុកមានន័យថាដួលខ្ទាតចូលក្រោមឡានហ្មងបងបាទខ្ទាតមកចូលឡានអូហើយឡានកិននឹងបានស្លាប់ណែបងនេះបាទព្រោះគាត់ប៉ះពាល់ពាក់ព័ន្ធនឹងផ្នែកក្បាលហើយយើងអត់ដឹងថាគាត់ពាក់មួកសុវត្ថិភាពឬមិនពាក់ទេបងប្អូនបាទដោយសារនៅទីតាំងកន្លែងកើតហេតុយើងឃើញមួកសុវត្ថិភាពបន្តែជនរងគ្រោះគឺបានស្លាប់បាត់បង់ជីវិតបាត់ហើយហើយអ្នកជិះកង់នេះគឺគាត់រងរបួសធ្ងន់ណាស់ដោយបែកក្បាលបាទប្រិមិត្តបាទហើយសពនោះប្រិមិត្តបាទគ្រាន់តែសពអូសបាទមិនមែនចិត្តទេប្រិមិត្តបាទពីកន្លែងកើតហេតុមកមិនមែនចិត្តដែរណាបងប្អូនបាទខ្ញុំបញ្ជាក់មកបន្តិចកង់ជនរងគ្រោះបាទប្រិមិត្តបានឃើញហើយយើងមើលទៅចតុលមកបាទគឺបុកពីក្រោយតែម្ដងប្រិមិត្តបាទពីក្រោយពេញទំហឹងមិនដាចតុលកង់ហើយបាទគឺកោងចូលគ្នាហ្មងគ្រាន់តែរយៈពេលមិនដល់10នាទីផងគឺមានករណីគ្រោះថ្នាក់ចរាចរណ៍2ករណីដែលមួយករណីនៅក្នុងសង្កាត់ចោមចៅទី1គឺបណ្ដាលឲ្យបុរសម្នាក់ដែលជិះស្គប់ពីហ្នឹងបានបុកកង់ពីក្រោយបណ្ដាលឲ្យបាក់កបែកក្បាលស្លាប់នៅចំណុចទីតាំងកន្លែងកើតហេតុនិងមួយករណីទៀតគឺបុរសម្នាក់ជិះម៉ូតូស្គប់ពីពណ៌សដូចគ្នាបានបើកក្នុងល្បឿនលឿនដូចហោដូចគ្នាហើយក៏ទៅបុកការដ្ឋានជួជុលផ្លូវតាមរយផ្លូវ2004បណ្ដាលឲ្យបាក់កបែកក្បាលស្លាប់ដូចគ្នាជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍ដល់រន្ធត់ទាំង2ករណីដែលមួយនៅក្នុងសង្កាត់ចោមចៅមួយទៀតនៅសង្កាត់អូបៃក្អមដែលនៅឆ្ងាយពីគ្នាប្រហែលជា 3-4 គីឡូម៉ែត្រតែប៉ុណ្ណោះគឺបណ្ដាលឲ្យមនុស្ស2នាក់បានស្លាប់បាត់បង់ជីវិតបាត់ហើយនៅយប់ថ្ងៃទី29នេះអាហារបំពន់ស៊ីបាប៉ារីជាប្រភេទអាហារបំពន់ដែលផលិតនៅប្រទេសបារាំងមានប្រសិទ្ធភាពខ្ពស់ក្នុងការដោះស្រាយបញ្ហាសុខភាពទាំងអ្នកមានសុខភាពទ្រុឌទ្រោមនិងអ្នកមានសុខភាពរឹងមាំក៏អាចពិសារបានព្រោះអាហារបំពន់ស៊ីបាប៉ារីមានសមត្ថភាពខ្ពស់ក្នុងការការពារការកើតជំងឺមហារីកកាត់បន្ថយដំគីរដូវមកមិនទៀងបញ្ហារោគស្ត្រីការពារការកើតជំងឺទឹកនោមផ្អែមដោះស្រាយបញ្ហាក្រពះពោះវៀនអស់កម្លាំងលហិតលហៃវិលមុខកោះខ្យល់ញឹកញាប់គិតច្រើនគេងមិនលក់ឈឺសន្លាក់លើឈាមលើជាតិខ្លាញ់អាស៊ីតឬដូងបាក់នោមញឹកមេរោគក្នុងថ្លើមនឹងអាចជួយសម្រួលបញ្ហាផ្សេងៗជាច្រើនទៀតទំនាក់ទំនងទិញតាមរយៈ Facebook Page ឬលេខទូរស័ព្ទខាងក្រោម
ុយទាវតង់យ៉ាំទឹកស៊ុបថ្លាមានរសជាតិឆ្ងាញ់ប្លែកគេនៅកម្ពុជាមាន3រសជាតិតង់យ៉ាំទឹកស៊ុបថ្លាជូអែមហឹរសាប់និងផ្អែមមានតាម App ទីតាំងក្រៅវត្តអូណាឡាមជាប់នឹងផ្សារកណ្ដាលផ្លូវលេខ13សង្កាត់ជ័យជំនះខណ្ឌដូនពេញឬអាចខលតាមលេខទូរស័ព្ទហាង012 6888 9 28ឬផេកគុយទាវតង់យ៉ាំទឹកស៊ុបថ្លាក៏បានបាទសូមលំអោនកាយគោរពនិងជម្រាបសួរប្រិមិត្តដែលនិយមតាមដាននិងទស្សនារាល់ព័ត៌មានទាន់ហេតុការណ៍នៃអង្គភាពព័ត៌មានវិទ្យុនៅវេលាម៉ោង10យប់ដែលត្រូវនឹងថ្ងៃទី29ខែឧសភាឆ្នាំ2024នេះនៅតាមបណ្ដោយផ្លូវបេតុងម្ដុំវត្តអង្គតាមិញមានករណីគ្រោះថ្នាក់ចរាចរណ៍ដ៏រន្ធត់មួយទៀតហើយបន្ទាប់ពីមានករណីគ្រោះថ្នាក់ចរាចរណ៍គឺក្នុងរយៈពេលតែ1ម៉ោងតែប៉ុណ្ណោះមានករណីគ្រោះថ្នាក់ចរាចរណ៍ផ្ទួននៅក្នុងនៅម្ដុំវត្តអង្គតាមិញដោយបុរសម្នាក់បានបើកម៉ូតូបុកជាមួយនឹងកង់ពីក្រោយបណ្ដាលឲ្យបុរសដែលជាអ្នកបើកម៉ូតូស្គប់ពីនឹងបានដួលអូសខ្ទាតចូលក្រោមកង់រថយន្តព្រោះមួយគ្រឿងហើយត្រូវបានស្លាប់បាត់បង់ជីវិតនៅចំណុចទីតាំងកន្លែងកើតហេតុហើយរថយន្តបានរត់ចេញពីទីតាំងកន្លែងកើតហេតុបាត់ហើយប្រិមិត្តបាទចំណែកឯនៅទីតាំងកន្លែងកើតហេតុនេះនៅសល់តែម៉ូតូស្គប់ពីក៏ដូចជាកង់របស់ជនរងគ្រោះដែលកំពុងតែរងរបួសបែកក្បាលនៅទីតាំងកន្លែងកើតហេតុតែប៉ុណ្ណោះត្រឹមតែរយៈពេលមិនដល់10នាទីផងមានករណីគ្រោះថ្នាក់ចរាចរណ៍2ករណីដ៏រន្ធត់ដោយមួយនៅម្ដុំវត្តអង្គតាមិញមួយករណីទៀតដោយបុរសម្នាក់បានជិះម៉ូតូស្គប់ពីពណ៌សដូចគ្នាបានបោះពួយលឿនបានទៅបុកនៅការដ្ឋានជួសជុលផ្លូវបណ្ដាលឲ្យបាក់កស្លាប់នៅចំណុចទីតាំងការដ្ឋានតាមបណ្ដោយផ្លូវ2004ផ្ទាល់តែម្ដងប្រិមិត្តបានឃើញនេះគឺជាម៉ូតូរបស់ជនរងគ្រោះបាទដែលបានស្លាប់បាត់បង់ជីវិតហើយពេលនេះម៉ោងនេះសមត្ថកិច្ចលោកកំពុងតែស្វែងរកនៅអត្តសញ្ញាណដើម្បីស្វែងរកនៅសាច់ញាតិដើម្បីមកទទួលយកសពរបស់ជនរងគ្រោះដើម្បីយកទៅធ្វើបុណ្យនេះម៉ូតូប្រិមិត្តបាទស្គប់2ពណ៌សបាទពាក់ស្លាកលេខភ្នំពេញ1CS2788ប្រិមិត្តបាទបាទហើយយើងអត់ដឹងថាគាត់ពាក់មួកសុវត្ថិភាពឬមិនពាក់ទេបងប្អូនបាទដោយសារនៅទីតាំងកន្លែងកើតហេតុយើងឃើញមួកសុវត្ថិភាពបន្តែជន់រងគ្រោះគឺបានស្លាប់បាត់បង់ជីវិតបាត់ហើយហើយអ្នកជីកង់នេះគឺគាត់រងរបួសធ្ងន់ដែរដោយបែកក្បាលបាទប្រិមិត្តបាទបាទដោយបែកក្បាលបាទហើយសពរបស់ប្រិមិត្តបាទគ្រាន់តែសពអូសបាទមិនមែនចិត្តទេប្រិមិត្តបាទពីកន្លែងកើតហេតុមកបាទមិនមែនចិត្តដែរណាបងប្អូនបាទបាទនេះកង់ប្រិមិត្តបាទខ្ញុំបញ្ជាក់មកបន្តិចកង់ជន់រងគ្រោះបាទប្រិមិត្តបានឃើញហើយយើងមើលតែចតុលមកបាទគឺបុកពីក្រោយតែម្ដងប្រិមិត្តបាទពីក្រោយពេញទំហឹងមិនដាចតុលកង់ហើយបាទគឺកោងចូលគ្នាហ្មងជន់រងគ្រោះគឺរងរបួសនៅនោះបាទគឺរងរបួសនៅនោះខ្ញុំសាកសួរមកបន្តិចប្រិមិត្តបាទជុំវិញហេតុការណ៍ហ្នឹងបងអាចជំរាបបន្តិចបានទេបងម្ដងម៉ោងនេះសមត្ថកិច្ចយើងទទួលបានព័ត៌មានអីខ្លះពេលដែលចុះមកដល់ទីតាំងកន្លែងកើតហេតុហ្នឹងបងជុំវិញកន្លែងកើតហេតុនេះសាកសួរជាពលរដ្ឋនិងសមត្ថកិច្ចជាសម័យម្ចាស់ករណីនៅខាងសកាត់ចោមចៅទី1អញ្ចឹងពាក់ព័ន្ធអង្គហេតុហ្នឹងបានន័យថាម៉ូតូគាត់បើកបោពីជើងទៅត្បូងបាទហើយដីឡែកពាក់ព័ន្ធនឹងខាងភាគីម៉ូតូក៏គាត់បើកបោពីជើងទៅត្បូងដែរស្របទិសគ្នាប៉ុន្តែក៏ពេលមកដល់ចំណុចកើតហេតុហ្នឹងគឺខាងភាគីម៉ូតូគាត់បើកបុករុញកង់ពីក្រោយហើយក៏ខ្ទាតផ្លាតចូលឡានពេលដែលឡានគាត់បើកបោពីត្បូងទៅជើងបាទបងបដាលឲ្យឡានកិនហើយក៏បើករត់ទៅចេញពីកន្លែងកើតហេតុឥឡូវយើងកំពុងធ្វើការ
សាកសួរហើយនឹងឆែកកាមេរ៉ាសវត្ថិភាពបន្តទៀតបាទអញ្ចឹងមានន័យថាជនរងគ្រោះនឹងគាត់បុកកង់ពីក្រោយរួចក៏ទៅបុកមានន័យថាដួលខ្ទាតចូលក្រោមឡានហ្មងបងបាទខ្ទាតមកចូលឡានអូត្រូវឡានកិននឹងបានស្លាប់ណាស់បងនេះបាទបាទបាទព្រោះគាត់ប៉ះពាល់ពាក់ព័ន្ធនឹងផ្នែកក្បាលបាទបងបាទឥឡូវនេះសមត្ថកិច្ចជំនាញយើងធ្វើការយ៉ាងម៉េចដែរបងបើសិនជាគ្រោះថ្នាក់ចរាចរណ៍ផ្ទួនផ្ទួនអញ្ចឹងបងអឺខ្ញុំមានតែសនុពោដល់បងប្អូនជាពលរដ្ឋឲ្យមានការប្រុងប្រយ័ត្នចំពោះការបើកបរមិនថាម៉ូតូមិនថាឡានមិនថាកង់អញ្ចឹងយើងត្រូវមានការប្រុងប្រយ័ត្នព្រោះថ្នាក់ដឹកនាំក៏លោកយកចិត្តទុកដាក់ដែរចំពោះបញ្ហាពាក់ព័ន្ធនឹងករណីគ្រោះថ្នាក់ចរាចរណ៍នេះបាទបងបាទបាទអរគុណច្រើនបងបងនឹងជាបន្តទៀតបងនឹងត្រូវធ្វើយ៉ាងម៉េចដែរជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍បណ្ដាលឲ្យមានមនុស្សស្លាប់បែបហ្នឹងសេះជឿអូឡានទេបងពាក់ព័ន្ធនឹងករណីនេះគឺខ្ញុំសូមគោរពការពីខាងការឡាយជំនាញបាទដើម្បីឲ្យលោកអញ្ជើញចុះមកសហការជាមួយខាងមូលដ្ឋានហើយយើងនឹងធ្វើការបន្តដើម្បីស្រាវជ្រាវនិងឆែកកាមេរ៉ាសុវត្ថិភាពក៏ដូចជុំវិញកន្លែងកើតហេតុក៏ដូចជាពលរដ្ឋដែលបានឃើញហេតុការណ៍ហ្នឹងបាទបងបាទអរគុណច្រើនបងអូនឃើញហេតុការណ៍ដំបូងឡើយបងអូនឃើញយ៉ាងម៉េចដែរបងអូនហេតុការណ៍ហ្នឹងពេលដំបូងបងឃើញខ្ញុំកំពុងចាក់សោអញ្ចឹងគាត់លឺផាំងតែមើលតាមកាមេរ៉ាទៅឃើញម៉ូតូហ្នឹងនៅពីក្រោយកង់កាលណាដល់ពេលកង់គាត់កំពុងជិះទៅក៏ប៉ះគ្នាឬមួយក៏តាក់ដៃចកោតគ្នាក៏គាត់ដួទៅឡានវាធ្លាក់ក៏លុកមកពីទានាលាក់ក៏លុកមកវារៀងវេមកនៅខាងនឹងដែរក៏ចូលក្រុមកង់កិនចំទានាបងឡានកិនអ្នកណាដែរអូនឃើញកិនហ្នឹងកិនគាត់ហ្នឹងកិនផ្លាតគាត់អ្នកបើកម៉ូតូហ្នឹងបាទបាទបងបាទកិនផ្លាតហ្មងអូនបាទបាទហើយបើកម៉ូតូមកក្នុងល្បឿនយ៉ាងម៉េចដែរតែទៅបុកកង់ពីក្រោយហ្នឹងមើលទៅរៀងលឿនដែរបងលឿនតែណាថាគាត់លឿនហើយគាត់ចង់វាកង់ហ្នឹងតែដល់ពេលហើយឡានគាត់ធ្លាក់ក៏លុកមករៀងវេមកហ្នឹងដល់ពេលហើយក៏ប៉ះដៃប៉ះគ្នាជាមួយកង់ទៅឌូគាត់ចូលក្រុមកង់តែខ្លាតចាញ់អត់កិននេះលក្ខណៈកិនអញ្ចឹងខ្លាតចាញ់ហើយខ្ញុំតាមឡើងដល់ណាណីតែតាមមកជាប់ខ្ញុំតាមឡានហ្នឹងឡានប្រភេទអីដែរអូនព្រុសបងព្រុសព្រុសប្រហែលជា05តែចាំដាក់លេខឯងពណ៌សបាទតាមដល់ណាមិញដែរបងអត់សុបអង្គតែមិញបងដល់ពេលតាមដល់អង្គតែមិញវាភ្លៀងខ្លាំងពេកអញ្ចឹងខ្ញុំជិះតូដេញអត់តាន់បាទអូនអរគុណច្រើនបងអរគុណច្រើនគាត់ជិះម៉ូតូមកពីណាបងស្រីបងមកតាមខ្ញុំដឹងថាជិះគាត់នៅផឹកនៅអាខាងជើងអង្គតាមិញអាផ្លូវទៅជើងនេះកន្លែងផ្សារនេះហ៎ពួកអីម៉ោង9ហ្នឹងខ្ញុំតេទៅគាត់ខ្ញុំតេថាគាត់អត់មកយកខ្ញុំទេខ្ញុំចាញ់ធ្វើការម៉ោង9កន្លះគាត់ថាមកឡូវហើយហើយទូសាប់ខ្ញុំក៏អស់លុយខ្ញុំទៅបញ្ចោលមិញហ្នឹងតែ100ហ្នឹងអើយស្រីបងគាត់ឈ្មោះអីដែរបងតែខ្ញុំឈ្មោះសៀមមករាគាត់ធ្វើការអីដែរបងធ្វើការនៅហ្វូវែលចូលរួមលេខទុកណាបងបងមានអីអំពាវនាវទៅកាន់សមត្ថកិច្ចទេបងអើយជួយឲ្យសមត្ថកិច្ចនោះជួយខ្ញុំមិនដឹងថាគាត់ព្រោះណារបៀបម៉េចទេអញ្ចឹងជួយផងសូមជួយខ្ញុំផងជួយតាមចាប់បើសិនជាគ្រោះថ្នាក់ជាមួយឡានសូមឲ្យគាត់តាមស៊ើបអង្កេតចាប់ឡាននោះឲ្យខ្ញុំផងណាផងណាអរគុណប្រិមិត្តសម្រាប់ការទស្សនានិងការតាមដានគ្រាន់តែរយៈពេលមិនដល់10នាទីផងគឺមានករណីគ្រោះថ្នាក់ចរាចរណ៍2ករណីដែលមួយករណីនៅក្នុងសង្កាត់ចោមចៅទី1គឺបណ្ដាលឲ្យបុរសម្នាក់ដែលជិះស្គប់2ហ្នឹងបាន
បុកកង់ពីក្រោយម្ដាលឲ្យបាក់កោបែកក្បាលស្លាប់នៅចំណុចទីតាំងកន្លែងកើតហេតុនិងមួយករណីទៀតគឺបុរសម្នាក់ជិះម៉ូតូស្គប់ពីរពណ៌សដូចគ្នាបានបើកក្នុងល្បឿនលឿនដូចហោះដូចគ្នាហើយក៏ទៅបុកការដ្ឋានជួជុលផ្លូវតាមរយផ្លូវ2004ម្ដាលឲ្យបាក់កោបែកក្បាលស្លាប់ដូចគ្នាប្រិមិត្តបាទអរគុណបងប្អូនសម្រាប់ការទស្សនានិងការតាមដានជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍ដល់រន្ធត់ទាំងពីរករណីដែលមួយនៅក្នុងសង្កាត់ចោមចៅមួយទៀតនៅសង្កាត់អូបៃក្អមដែលនៅឆ្ងាយពីគ្នាប្រហែលជា 3-4 គីឡូម៉ែត្រតែប៉ុណ្ណោះគឺបណ្ដាលឲ្យមនុស្ស2នាក់បានស្លាប់បាត់បង់ជីវិតបាត់ហើយនៅយប់ថ្ងៃទី29នេះអរគុណប្រិមិត្តសម្រាប់ការទស្សនានិងការតាមដានខ្ញុំបាទសមរតិរួមជាមួយនឹងក្រុមការងារសូមអរគុណនិងសូមគោរពមានចំណុចណាលើលួខ្វះខាតដោយប្រការណាមួយមិនសមរម្យសូមពុកម៉ែបងប្អូនមេត្តាខន្តីអភ័យទោសឲ្យខ្ញុំទាំងអស់គ្នាផងជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍ដល់រន្ធត់នេះសូមបងប្អូនមេត្តាបើកបរដោយគោរពអាយុជីវិតខ្លួនឯងក៏ដូចជាគោរពអាយុជីវិតអ្នកដទៃផងដែរអរគុណបងប្អូនសម្រាប់ការទស្សនាអរគុណ